today's topic is on focus. Okay អញ្ចឹងមេរៀននៅថ្ងៃនេះគឺយើងនឹងនិយាយអំពីពាក្យថា focus គឺការផ្ដោតចា៎ A lot of the times many people they especially about learning and doing something ជាធម្មតាគឺមនុស្សភាគច្រើនមួយចំនួនគឺគេនិយាយអំពីការរៀនហើយនិងការអនុវត្ត A lot of the times people who do not achieve greatness usually there is one common mistake that they make and that is the lack of focus they do too many things at the same time ចាអញ្ចឹងគឺមានន័យថាគេហៅថាអ្វីដែលកើតឡើងជាញឹកញាប់ជាទៀងដែលគេហៅថា normally comment ណាអ្វីដែលតែងតែកើតឡើងមករហូតហ្នឹងទៅលើអ្នកទាំងអស់គ្នាគឺភាគច្រើនរៀនហើយឬក៏ធ្វើកិច្ចការអីមួយហើយភាគច្រើនអត់សូវទទួលបាននៅអ្វីដូចបំណងទេពេលនោះគឺមូលហេតុអីអញ្ចឹងគឺមូលហេតុគឺដោយសារតែគាត់អត់បាន focus ត្រឹមត្រូវគឺឬក៏គាត់ focus គាត់ផ្ដោតទៅលើរឿងជាច្រើន So on the surface it may look like this kind of people are multi-talented that or they can do a lot of things at the same time but usually what they do is well the first thing is that this is actually a sign of lack of confidence. If you do not have confidence, this is why when they learn something they want to learn many things because they are not confident that what they learn can bring them success, can bring them greatness, or they do many things at the same time is because they have lack of self-confidence, the unspoken words that they do not believe what they do could bring them success. ចាអញ្ចឹងគឺមានន័យថាយើងមើលតែសម្បកខាងក្រៅមនុស្សភាគច្រើនគឺគាត់ចូលចិត្តធ្វើកិច្ចការច្រើនក្នុងពេលតែមួយអញ្ចឹងបើយើងមើលទៅសម្បកខាងក្រៅគាត់នឹងដូចជាគេហៅថាមនុស្សដែលមានទេពកោសល្យច្រើនគេហៅថាគាត់មានគេហៅថាមានជំនាញច្រើនមិនមែនទេពកោសល្យច្រើនណាគាត់មានជំនាញច្រើនដែលហៅថា multi skill ហ្នឹងគាត់មើលទៅដូចជាមានជំនាញច្រើនប៉ុន្តែអ្វីដែលសំខាន់ទៅវិញនោះគឺដែលគាត់និយាយមិញថា unspoken word ណាគឺមានន័យថាអត់បាននិយាយទេប៉ុន្តែគេអាចនិយាយឆ្លុះបញ្ចាំងពីកាយវិការឬក៏ទង្វើហ្នឹងអញ្ចឹងអាហ្នឹងដែលហៅថា unspoken word ណាអញ្ចឹង unspoken word ហ្នឹងគឺមានន័យថាអ្វីដែលគាត់បានធ្វើហ្នឹងគឺសបញ្ជាក់ថាគាត់ខ្វះភាពទំនុកចិត្តខ្វះភាពជឿជាក់ទៅលើខ្លួនឯងទេគាត់អត់មានភាពជឿជាក់ទៅលើខ្លួនឯងថាគាត់រៀនមកចំណុចហ្នឹងហើយគាត់ធ្វើទៅបានជោគជ័យទេគាត់នៅតែគាត់អត់ទាន់ជឿទុកចិត្តទៅលើជំនាញឬក៏ចំណេះដែលគាត់មានហ្នឹងគាត់រត់ទៅរៀនជំនាញច្រើនបន្ថែមទៀតអញ្ចឹងជាមូលហេតុដែលធ្វើឲ្យគាត់មនុស្សមួយចំនួនចូលចិត្តអត់មានការផ្ដោតទៅលើជំនាញមួយឬក៏កិច្ចការដែលគាត់ធ្វើមួយគាត់តែងតែផ្ដោតទៅលើរឿងច្រើនហើយអ្វីដែលគាត់ទទួលបាននោះដូចនាងខ្ញុំនិយាយមិនអញ្ចឹងគឺអត់មានទំនុកចិត្តទៅលើខ្លួនឯង So a very good example to illustrate this is in sports. In sports. Sports, yeah, sports. Yeah. Okay, sorry. អញ្ចឹងឧទាហរណ៍ដើម្បីឲ្យកាន់តែច្បាស់ទៀតគឺយើងឧទាហរណ៍ទៅលើការលេងកីឡា For instance, ឧទាហរណ៍ a man that he knows he is good in swimming. ឧទាហរណ៍ថាបរិសម្នាក់គឺគាត់ពូកែខាងហែលទឹក His focus, his training, his learning is all only on swimming. I mean, I'm talking about those world-class swimmers like Olympic gold medalists. You know, those people who break records. Those kind of people. Okay, អញ្ចឹងអ្វីដែលគាត់កំពុងតែនិយាយនេះគឺគាត់កំពុងតែនិយាយទៅលើគាត់ឲ្យឧទាហរណ៍ហ្នឹងគាត់និយាយទៅលើពពួកបុគ្គលមានន័យថាប្រភេទបុគ្គលដែលគាត់បានជោគជ័យហើយគាត់មានន័យថា world class ហ្មងណាគាត់ថ្នាក់លំដាប់អន្តរជាតិគាត់ដែលទទួលបានជោគជ័យហើយបានមេដាយហើយអញ្ចឹងអ្វីដែលគាត់ធ្វើនោះគឺមានន័យថាឧទាហរណ៍ថាបរិសម្នាក់ហ្នឹងគឺគាត់ពូកែហែលទឹកហើយអ្វីដែលគាត់ធ្វើនោះគឺគាត់តែងតែផ្ដោតទៅលើការហែលទឹកជំនាញហែលទឹករបស់គាត់ហ្នឹង And some of those world-class swimmers they are so focused that even swimming itself to them is still not like
detailed enough. They would even go to the extent of whether it's long distance swimming, short distance swimming, and also if it's like a breaststroke or it's like a butterfly or whatever style, they would choose what they do best and just focus on that. ចាអញ្ចឹងគឺបើសិនជាយើងនិយាយទៅដល់ពួកគាត់ដែលទទួលបានគេហៅថាអ្នកជោគជ័យអ្នកហែទឹកលំដាប់ពិភពលោកហ្នឹងណាដែលគាត់ទទួលបានពីហ្នឹងជាធម្មតាគឺគាត់តែងតែគេហៅថារើសតិចនិចមួយនៅអ្វីដែលគាត់ជំនាញខ្លាំងគាត់តែងតែពង្រីកនៅជំនាញរបស់គាត់មានឧទាហរណ៍ថាពេលខ្លះគឺគាត់ជ្រើសយកការអនុវត្តហែទឹកចម្ងាយឆ្ងាយចម្ងាយជិតឬក៏ style ណាមួយដែលគាត់មានន័យថាបែប style បែបផែនរបស់គាត់មួយណាដែលគាត់ពូកែឧទាហរណ៍ថាអ្នកខ្លះគាត់ចូលចិត្ត style បែបមេអំបៅឬក៏ត្រីឬក៏អីអញ្ចឹងណាឧទាហរណ៍ណាអញ្ចឹងគឺគាត់រើសយកជំនាញមួយឬក៏ style មួយសំទោសគាត់រើសយកបែបមួយ style របស់គាត់ដែលគាត់ពូកែហើយគាត់គឺផ្ដោតទៅលើជំនាញហ្នឹងហើយគាត់តែងតែយកមកអនុវត្តនៅក្នុងចម្ងាយឆ្ងាយឬក៏ចម្ងាយជិតឬក៏បែបណាតាមអ្វីដែលគាត់អនុវត្ត Similarly, for running, it is the same. Yeah, runners, again, the world class, the gold medalists, the record setters, they would focus based on their strength, all right? Based on their strength, they would focus on only like long distance, it is long distance, short distance is short distance. If you look back in the history, especially Olympic gold medalists, long distance runners and short distance runners, all different people. It's not that when you run, you can do all kind of running. No, choose only one. ចាអញ្ចឹងឧទាហរណ៍ដូចជាអ្នករត់ប៉ណាំងផងដែរអ្នករត់ប៉ណាំងដូចអ្នកទាំងអស់គ្នាបានដឹងហើយបើសិនជាអ្នកទាំងអស់គ្នាបានមើលគេហៅថាកីឡាប្រកួតអូឡ িম্প ពិកថ្នាក់ពិភពលោកណាលំដាប់ថ្នាក់ពិភពលោកអញ្ចឹងអ្នកទាំងអស់គ្នាចាំសង្កេតមើលទៅថាគេមានការរត់ប៉ណាំងហ្នឹងខុសៗគ្នាអ្នកខ្លះរត់ចម្ងាយឆ្ងាយអ្នកខ្លះរត់ចម្ងាយជិតអញ្ចឹងអ្នកទាំងអស់គ្នាអាចសង្កេតមើលថាអ្នករត់ចម្ងាយឆ្ងាយគឺនឹងអ្នករត់ចម្ងាយផ្សេងហ្នឹងគឺខុសៗគ្នាគឺមានន័យថាគាត់យើងអាចនិយាយថាអ្នកទទួលពានខុសៗគ្នាដោយសារតែគាត់រើសយកគាត់ផ្ដោតទៅលើជំនាញឬអ្វីដែលគាត់លើចម្ងាយហ្នឹងដែលគាត់ខ្លាំងបកែហ្នឹងឧទាហរណ៍ថាឥឡូវគាត់អ្នករត់ប៉ណាំងចម្ងាយឆ្ងាយអញ្ចឹងគាត់ focus គាត់ផ្ដោតទៅលើតែការរត់ប៉ណាំងឆ្ងាយឆ្ងាយធ្វើម៉េចដើម្បីឲ្យគាត់ទទួលបានជ័យជំនះអញ្ចឹងគឺគេ focus គេផ្ដោតទៅលើរឿងអ្វីដែលត្រឹមត្រូវទើបធ្វើឲ្យគេសម្រេចនៃគោលដៅឬក៏សម្រេចនៅផែនការដែលគេបានកំណត់ Similarly, for football, if you are a fan of football, you will notice that if you are a defender, you play as a defender. If you are a striker, you play as a striker. If you are a goalkeeper, you play as a goalkeeper all the time. អញ្ចឹងដោយអ្នកទាំងអស់គ្នាអាចសង្កេតទៅមើលកីឡាបាល់ទាត់ក៏អញ្ចឹងដែរអ្នកទាំងអស់គ្នាមានបានឃើញអត់ខ្សែប្រយុទ្ធគឺគាត់លេងតែខាងខ្សែប្រយុទ្ធទេអ្នកការពារគឺលេងតែខាងអ្នកការពារទេអ្នកចាំហ្គូនគឺគាត់លេងតែចាំហ្គូនទេអញ្ចឹងអ្នកទាំងអស់គ្នាអាចសង្កេតមើលមានន័យថាគឺគាត់ផ្ដោតទៅលើតាគេហៅថា specific របស់គាត់ដែលមានហ្នឹងណាគាត់លេងនៅតាមគោលដៅរបស់គាត់ហ្នឹងរៀងខ្លួនគាត់អាចគាត់អ្នកចាំហ្គូនមករត់ការពារមករត់អីឆ្វេងឆ្វាយអត់ទេ Okay, so and then when you are good in that, the training, the learning, the research, everything then will be based on that particular area, so that this is how you excel and how you become great in what you do. នេះគឺជាចំណុចដែលអ្នកនរគ្នាគួរតែធ្វើមានន័យថាអ្វីទាំងអស់នេះដែលបានរៀបរាប់ហ្នឹងគឺជានៅពេលដែលអ្នកទាំងអស់គ្នាផ្ដោតជ្រើសរើសផ្ដោតសំខាន់ទៅលើអ្វីមួយហើយអ្នកទាំងអស់គ្នាធ្វើវាឲ្យត្រឹមត្រូវនោះហើយគឺជាអ្វីដែលអ្នកទាំងអស់គ្នាធ្វើឲ្យខ្លួនយើងប្រសើរជាងមានន័យថាធ្វើខ្លួនឯងឲ្យល្អប្រសើរជាងមុនចា Okay, so how do you know then that you are not successful now or you're not achieving what you want now or you are not great at what you are doing now is due to lack of focus? How do you know that? ដោយសារតែអ្នកទាំងអស់គ្នាពេលខ្លះឥឡូវហ្នឹងគឺមានន័យថាទោះខ្លួនឯងអត់បានសម្រេចទៅនៅផែនការដែលខ្លួនឯងបានកំណត់ឬក៏អត់បានសម្រេចនៅគោលដៅណាមួយដែលយើងបានកំណត់គឺដោយសារតែយើង
ខ្វះនៃគេហៅថាការបដោតត្រឹមត្រូវខ្វះនៃការ focus ដែលត្រឹមត្រូវអញ្ចឹងតើអ្នកនរគ្នាអាចដឹងថាតើការ focus ដែលកង្វះភាពផ្ដោតសំខាន់ទៅលើអ្វីមួយហ្នឹងតាមរយៈបែបម៉េច First thing you notice, if you are that type of person who is constantly looking in the marketplace to see, oh, what is the selling good now, what is that, and then without thinking, what is your skill in that, or how you can make that into a successful business, and you just go for that, go for what other people is all going for. For instance, okay, no offense, I know many people are doing that. Like for instance, right now, real estate is like booming in Cambodia. When you ask 10 people, maybe almost 6-7 people are in real estate. But how many people really are good in selling real estate? ឧទាហរណ៍ចាអញ្ចឹងមានន័យថាគាត់ឧទាហរណ៍ងាយៗមិនមែនជាការ offend ឬក៏មិនមែនជាការថាឬក៏ស្ដីបន្ទោសឲ្យអ្នកណាម្នាក់ឯណាឧទាហរណ៍ថាឥឡូវយើងអាចកត់សម្គាល់ខ្លួនឯងទៅតាមរយៈចេះមានន័យថានៅក្នុងទីផ្សារបច្ចុប្បន្នតើយើងចង់កត់សម្គាល់ទៅលើផ្នែកអីគេអញ្ចឹងមានន័យថាគាត់ឧទាហរណ៍មិនអញ្ចឹងណាមានន័យថាមនុស្ស10នាក់ដូចសពថ្ងៃនៅខ្មែរយើងនៅប្រទេសយើងភាគច្រើនគឺគេពេញនិយមខាងប្រកបរបរអចលនទ្រព្យអញ្ចឹងណាអ្នកទាំងអស់គ្នាឧទាហរណ៍ថាឥឡូវជួបគ្នា10នាក់យើងសួរទៅ6នាក់គឺគាត់បានធ្វើការជាផ្នែកអចលនទ្រព្យហ្នឹងហើយអញ្ចឹងមានន័យថាយើងទៅធ្វើអ្វីដែលគេមានស្រាប់ប៉ុន្តែអានេះជារបៀបដែលយើង notice ខ្លួនឯងជាអ្នកជាអ្វីដែលយើងគួរតែកត់សម្គាល់ខ្លួនឯងអញ្ចឹងបន្តទៀត Yeah, or even like some people is looking at what is selling well in the market, and then without knowing much, you just pop and do it. ឬក៏ពេលខ្លះយើងឃើញគេជាច្រើនដូចថានៅក្នុងទីផ្សារអញ្ចឹងកំពុងតែល្បីអីគេមានន័យថាកំពុងតែពេញនិយមអីគេអញ្ចឹងនៅពេលដែលយើងឃើញថាអូឥឡូវទីផ្សារបច្ចុប្បន្នគឺគេធ្វើអាហ្នឹងទៅជោគជ័យអញ្ចឹងគ្រាន់តែយើងគិតភ្លាមយើងទៅដល់ធ្វើលោតទៅធ្វើអាហ្នឹងប៉ុបអញ្ចឹងណាអញ្ចឹងដោយអត់ទាន់ដឹងថាពេលខ្លះគឺយើងមានជំនាញទៅលើនឹងពិតប្រាកដឬអត់ឬក៏ពេលខ្លះតែយើងប្រើវិធីសាស្ត្រក្នុងការលក់របស់យើងហ្នឹងខុសប្លែកពីគេឬក៏អត់អញ្ចឹងណា Yeah, so these are the examples of when you have lack of self-confidence, you have a lack of self-belief. Those unspoken words for the action. All right, when you have lack of self-confidence, lack of self-belief, this is why then you go to where the masses go, where the crowd go, without truly accessing your value, the values that you have, the strength that you have, the gifts that you have, the talents that you have. ចាអញ្ចឹងគឺមានន័យថាទាំងអស់នេះហើយនៅពេលដែលយើងទៅធ្វើសកម្មភាពទាំងអស់ហ្នឹងគឺគេហៅថាអ្វីដែលយើងគេហៅថា unspoken word ដែលពីសូរបង្ហាញពីសកម្មភាពរបស់យើងហ្នឹងគឺយើងកង្វះភាពការជឿទុកចិត្តលើខ្លួនឯងទើបធ្វើឲ្យយើងរត់ទៅធ្វើនេះរត់ទៅធ្វើនោះអញ្ចឹងក្រៅពីការធ្វើនេះធ្វើនោះគឺយើងភ្លេចយើងអត់បានមើលនៅអ្វីដែលជាទេពកោសល្យពិតប្រាកដរបស់យើងអត់បានមើលនៅអ្វីដែលជាចំណេះជំនាញរបស់យើងឬក៏យើងអត់បានមើលយើងអត់បានភ្លេចយកអាហ្នឹងមកគេហៅថា access អនុវត្តវាយើងភ្លេចយកអាហ្នឹងមកធ្វើមកប្រើនៅភាពខ្លាំងរបស់យើងហ្នឹងយកមកចេញមកក្រៅយើងភ្លេចអាហ្នឹងទើបជាយើង focus ទៅលើរឿងផ្សេងច្រើនទើបធ្វើឲ្យយើងបាត់បង់នៃចំណុចមានគេហៅថាភាពជឿទុកចិត្តទៅលើខ្លួនឯងផ្ទាល់ចា Similarly for learning, if right now you learn about forex is so everybody talk about forex or everybody talk about stock investment, you know, or everybody talk about real estate without thinking whether is this the area that you're interested or without knowing that is this where your talents are, and you just go and learn with everybody, become messy, because all of this information when you learn. And Albert Einstein said that a lot of people say information is power, but Albert Einstein said information is not power. Only arrange information. That means you arrange it according, you design it
according to the way that you want it, then information become power. If not, you learn without objective, you learn just follow wherever everybody goes. This is where then information cluster, that means become messy in your mind, even become a block to your own self. ចាអញ្ចឹងគឺមានន័យថាឧទាហរណ៍ថាមនុស្សមានន័យថាឥឡូវយើងឃើញសប្តាហ៍មានមនុស្សជាច្រើនដែលគាត់និយាយអំពី forex ហើយមានមនុស្សមួយចំនួនជាច្រើនទៀតគាត់និយាយតាក់ទងអំពីអចលនទ្រព្យចាអញ្ចឹងនៅពេលដែលគាត់និយាយរឿងច្រើនតាក់ទងពីដើរទៅនេះឬតែ forex ដើរទៅនោះឬតែអចលនទ្រព្យអញ្ចឹងធ្វើឲ្យខ្លួនយើងមានទំនោរមានន័យថាខ្ញុំចង់ធ្វើអានឹងដែរហើយនោះបានចំណូលខ្ពស់ដែរអញ្ចឹងណាអញ្ចឹងនៅពេលដែលយើងធ្វើអានឹងធ្វើសកម្មភាពបែបហ្នឹងដូចគេហៅថាចេះតែធ្វើទៅដោយអត់មានគោលដៅច្បាស់លាស់ចេះតែរៀនតាមគេនេះហើយគឺជាអ្វីដែលយើងអត់អាចគេហៅថាអត់អាចធ្វើឲ្យខ្លួនឯងសម្រេចនៃគោលដៅជោគជ័យណាមួយឧទាហរណ៍ដូចគាត់និយាយមិនអញ្ចឹងលោក Albert Einstein គាត់និយាយថាអ្នកទាំងអស់គ្នាគេនិយាយថាព័ត៌មានគឺជា power គឺជាធម៌ពលប៉ុន្តែលោក Albert Einstein ហ្នឹងគឺគាត់និយាយថាព័ត៌មានគឺវាមិនមែនជា power ទេមូលហេតុអីបើសិនជាយើងអត់បានរៀបចំព័ត៌មាននោះឲ្យល្អឲ្យត្រឹមត្រូវមានន័យថាម៉េចមានន័យថាព័ត៌មានវានៅតែជាព័ត៌មានបើសិនជាយើងអត់ចេះប្រើប្រាស់ព័ត៌មាននោះឲ្យត្រឹមត្រូវអញ្ចឹងឧទាហរណ៍ថាដូចជាយើងដើរទៅណេះឬគេនិយាយចេះយើងដើរទៅនោះឬគេនិយាយចោះយើងប្រមូលព័ត៌មានច្រើនហើយយើងអត់ចេះរៀបចំព័ត៌មាននឹងណាមួយឲ្យវាត្រូវឲ្យវាស៊ីជាមួយយើងថាតើព័ត៌មានដែលយើងទទួលបានតើយើងរៀនឬក៏យើងយកព័ត៌មានដែលយើងទទួលបានហ្នឹងមកអភិវឌ្ឍខ្លួនយ៉ាងម៉េចតើយើងរើសយកព័ត៌មានដែលយើងមានហ្នឹងយើងយកមកប្រើឲ្យវាត្រូវជាមួយនឹងយើងរបៀបម៉េចអញ្ចឹងកាលណាយើងរៀបចំព័ត៌មានរបស់យើងឲ្យត្រឹមត្រូវឲ្យវាល្អប្រសើរមួយយើងអាចប្រើការបាននោះទៅគេហៅថាព័ត៌មានវាមានឥទ្ធិពលវា power ប៉ុន្តែបើសិនជាយើងគ្រាន់តែប្រមូលព័ត៌មានដែលអត់ដឹងទិសដៅចេះតែប្រមូលឮពីគេមកទុកវាคล้ายទៅជាអញ្ញេគេហៅថាព័ត៌មានច្រើនជ្រុលអញ្ញេអញ្ញៃនៅតែពេញក្បាលហ្នឹងគឺមានន័យថាអត់ចេះរៀបចំឲ្យត្រឹមត្រូវបែបផែនអីស្រួលបួរអត់ដឹងថាឥឡូវស្ថានភាពនេះត្រូវយកព័ត៌មានណាមកប្រើព័ត៌មានណាមកប្រើអត់ទេយើងចេះតែទៅពីពេញហ្នឹងអញ្ចឹងហើយទៅជាយើងមិនត្រឹមតែធ្វើឲ្យយើងអត់សម្រេចគោលដៅទេពេលខ្លះវាអាចប្លុកយើងនៅគេហៅមានន័យថាអាចប្រឈប់យើងនៅការធ្វើសកម្មភាពណាមួយឬក៏អាចប្រឈប់យើងអត់ឲ្យយើងបញ្ចេញនៅសក្តានុពលរបស់យើងណាមួយក៏អាចថាបានដែរ Alright, and then please don't be mistaken, no offense to any of these industries like forex or real estate or whatever, no offense to that. I mean, this program is about yourself, how you can be great. So any industry can be a great industry, but today we are learning, today and so far, and in the future, sorry. What we're learning is about yourself, how to be great. So we're talking about your talents and your focus. Today the topic is on focus. So it is not I'm saying that those industries are not good or I'm talking about whether are you suitable to be that person. That is the point. ចាអញ្ចឹងមានន័យថាអ្វីដែលពួកយើងបាននិយាយដែលគាត់បាននិយាយអ្វីដែលពួកយើងបានព្យាយាមនេះគឺកុំយល់ច្រឡំយើងអត់បានបន្ទោសឬក៏យើងអត់បានប្រឆាំងជាមួយនឹងក្រុមហ៊ុនណាមួយផ្នែកណាមួយអាជីវកម្មណាមួយទេដូចជាអ្វីដែលយើងបាននិយាយថាតកតងជាមួយនឹង forex ក្តីតកតងជាមួយអចលនទ្រព្យក្តីគឺយើងអត់បានថាក្រុមហ៊ុននោះមិនល្អអញ្ចេះមិនល្អចុះគឺយើងអត់បាននិយាយសំដៅទៅនៃនោះទេប៉ុន្តែអ្វីដែលយើងកំពុងតែនិយាយនេះគឺតកតងជាមួយនឹងខ្លួនយើងផ្ទាល់គឺមានន័យថាមេរៀននៅថ្ងៃនេះគឺយើងនិយាយអំពីទេពកោសល្យខ្លួនឯងហើយនឹងការផ្ដោតអញ្ចឹងមេរៀនថ្ងៃនេះគឺយើងនិយាយអំពីការផ្ដោតទៅលើភាពខ្លាំងទៅលើអ្វីមួយដែលយើងគួរតែផ្ដោតយើងផ្ដោតទៅលើសកម្មភាពណាឬក៏អ្វីដែលត្រឹមត្រូវដែលយើងគួរធ្វើអញ្ចឹងសូមកុំយល់ច្រឡំយើងអត់បានថាដោយអ្វីដែលគាត់និយាយមកអញ្ចឹងយើងអត់បានថាក្រុមហ៊ុនណាមិនល្អឬក៏ល្អទេអញ្ចឹងអ្វីដែលសំខាន់ចង់ឲ្យអ្នកទាំងអស់គ្នាបានយល់គឺខ្លួនអ្នកផ្ទាល់ចា៎ Okay, so I repeat, any industry can be a good industry provided
you have the expertise, you have the knowledge, you have the talents in doing that. So this program is all about accessing into that greatness inside of you, so that you turn whatever that you do into greatness and then to become big and successful. That is the point. ចាអញ្ចឹងគាត់និយាយម្ដងទៀតដូចនេះខ្ញុំនិយាយជួយបកស្រាយជូនបងទាំងអស់គ្នាម្ដងទៀតគឺមានន័យថាក្រុមហ៊ុនណាក៏ដោយឬក៏ផ្នែកណាក៏ដោយគឺគាត់industry ណាក៏ដោយគឺសុទ្ធតែល្អទាំងអស់គឺមានន័យថាល្អទាំងអស់យើងវាអាស្រ័យទៅលើបុគ្គលមានន័យថាបុគ្គលយើងចង់ទៅធ្វើផ្នែកណាមួយក៏ដោយនិយាយឲ្យស្រួលយល់ចង់ទៅធ្វើអាជីវកម្មណាមួយចង់ទៅធ្វើការងារមួយចង់ទៅក្រុមហ៊ុនណាមួយផ្នែកណាមួយគឺសុទ្ធតែល្អទាំងអស់អត់បញ្ហាទេប៉ុន្តែអ្វីដែលសំខាន់នោះគឺយើងមានន័យថាមេរៀននៅថ្ងៃនេះដូចគាត់និយាយអញ្ចឹងគឺយើងផ្ដោតសំខាន់អញ្ចឹងធ្វើម៉េចឲ្យខ្លួនយើងផ្ដោតសំខាន់គេហៅថា access ជាមួយខ្លួនឯងចំណេះជំនាញអ្វីដែលខ្លួនយើងគួរតែផ្ដោតសំខាន់ត្រឹមឲ្យបានត្រឹមត្រូវនោះគឺយើងយកអាហ្នឹងមកប្រើដើម្បីឲ្យការងាររបស់យើងទៅមុខរលូនឬក៏ដូចជាឲ្យខ្លួនយើងកាន់តែល្អប្រសើរជាងមុនទៅលើគោលដៅទៅលើផែនការឬក៏ការងារដែលយើងកំពុងតែបំពេញនឹងក្តីចា And another example of people who are lack of self-confidence and then do not focus on their strength is especially for parents. When you are parents and then you choose school, you choose activities for your children, many of the parents make a mistake of not seeing the real talents and the interests of the children, but they make decisions based on what they want on their children, choosing school, choosing activities, choosing what they should learn based on them, not based on children. All right, a good way, like all these sports people, those gold medalists that we said earlier, those children, they started to learn the sports or even like music or whatever area that they excel from very young age, and that's because their parents spend time to notice the talents of the children. ចាអញ្ចឹងគឺមានន័យថាទាំងអស់នេះជាធម្មតាដែលយើងនិយាយទៅលើថាមនុស្សមួយចំនួនដែលគាត់តែងតែមានកង្វះខាតទៅលើភាពជំនឿជាក់លើខ្លួនឯងជាធម្មតាកើតឡើងទៅលើឪពុកម្ដាយមូលហេតុអីបានយើងនិយាយថាកើតឡើងទៅលើឪពុកម្ដាយអ្នកទាំងអស់គ្នាអាចសង្កេតបានថាជាធម្មតាគាត់តែងតែបើសិនជាអ្នកទាំងអស់គ្នាជាឪពុកម្ដាយឬក៏បងណាដែលជាឪពុកម្ដាយអញ្ចឹងបើសិនជាគាត់ជ្រើសរើសយកវិធីស្ដីបន្ទោសឲ្យកូនឬក៏រៀបចំផែនការឲ្យកូនឬក៏សកម្មភាពណាមួយគាត់អ្នកសម្រេចចិត្តឲ្យកូនឬក៏ឧទាហរណ៍ថាដូចជាសាលាណាដែលអ្នកឯងគួរទៅមុខជំនាញណាដែលអ្នកឯងគួររៀនអ្វីដែលអ្នកឯងគួរធ្វើអ្វីដែលអ្នកឯងមិនគួរធ្វើគាត់និយាយទៅកាន់កូនបែបនោះហើយនឹងអ្វីដែលគាត់សម្រេចចិត្តកាន់ទៅកាន់កូនបែបនោះគឺជាអ្វីដែលគាត់កង្វះភាពជំនឿទុកចិត្តទៅលើខ្លួនឯងក្រៅពីការមើលថាតើទេពកោសល្យរបស់កូនគឺជាអីគេភាពខ្លាំងរបស់កូនគឺជាអីគេអ្វីដែលកូនចាប់អារម្មណ៍អញ្ចឹងណាដោយអ្វីដែលអ្នកទាំងអស់គ្នាដោយអ្វីដែលពួកយើងបាននិយាយប្រាប់អ្នកទាំងអស់គ្នាពីមុននឹងអញ្ចឹងថាក្រុមដែលគាត់ទទួលបានគេហៅថាមេដាយមាសថ្នាក់លំដាប់ពិភពលោកជាធម្មតាគឺគាត់តាំងពីក្មេងឡើងគឺគាត់មានចំណាប់អារម្មណ៍តាំងពីក្មេងមានន័យថាពីក្មេងឡើងគាត់ធ្វើអ្វីដែលត្រឹមត្រូវគាត់ធ្វើអ្វីដែលគាត់ចូលចិត្តហើយឪពុកម្ដាយរបស់គាត់នោះបានជំរុញលើកទឹកចិត្តឲ្យគាត់ធ្វើនៅភាពអ្វីដែលត្រឹមត្រូវហើយគាត់ផ្ដោតសំខាន់ទៅលើរឿងដែលត្រឹមត្រូវដែលគាត់អ្វីដែលគួរធ្វើពេលនោះហើយទើបទៅគាត់បានសម្រេចនៅគោលដៅនៃភាពជោគជ័យនៅអ្វីដែលគាត់ស្រឡាញ់តាមចិត្តរបស់គាត់ចា៎ This is why then these days you notice that many especially young people when you ask them about their first job or about what they're doing, not many people show high enthusiasm or excited about what they're doing. It is because there is a mismatch in their talents and what they are doing. So mismatch it means not matching. It's not matching what the talents and the interests that they have and what they do are different things. ចាអញ្ចឹងគឺមានន័យថាដូចជាធម្មតាដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងក្មេងៗសម័យឥឡូវក្មេងៗមួយចំនួនគឺគាត់ជាធម្មតានៅពេលដែលយើងជួបគាត់ហើយយើងសួរគាត់ថាតើការងារទី1របស់គាត់អីគេភាគច្រើនគឺគាត់sharing មកនិយាយប្រាប់យើងមកជាមួយនឹងគេថាអត់មានភាពរំភើបអារម្មណ៍
គេហៅថាចេះដូចធម្មតាពេលយើងជួបគ្នាការងារដំបូងរបស់អ្នកឯងអីគេអញ្ចឹងនៅពេលដែលយើងឆ្លើយអត់មានទាំងអារម្មណ៍ទាំង power ទាំងអាភាពរីករាយនៅក្នុងនឹងជាអ្វីដែលយើងបានធ្វើឯណាដោយសារតែអីការងារទី1ឬក៏អ្វីដែលគាត់ធ្វើនោះភាគច្រើនគឺវាអត់ match គឺវាអត់ស៊ីគ្នាអញ្ចឹងណាគឺវាអត់ស៊ីគ្នានៅអ្វីដែលជំនាញរបស់គាត់ផ្សេងការងាររបស់គាត់ផ្សេង talent របស់គាត់ទេពកោសល្យរបស់គាត់ភាពខ្លាំងរបស់គាត់ផ្សេងតែគាត់ទៅធ្វើការងារផ្សេងអាហ្នឹងឯងដែលគេហៅថាភាពអត់ស៊ីគ្នា Okay, and then this is like one of the movies that I've watched some years ago. It's called Legally Blonde, and then in this movie it says that this is why the whole city ended up with the wrong hairstyle. It is yeah, it was a joke because it's like some people with square face not supposed to have a certain haircut, and some people with fair skin not suitable for some types of colors. But if you do not really look into your face shape or you physically, and then you just go to do whatever haircut that's trendy, and this is why then the whole city end up with a wrong haircut. Then you know the whole city is weird, people don't look beautiful. Yeah, so if you look around in the society these days, why that there are so many people walking on the street but with no soul, no smile on the face, no happiness? It is because of all this mismatch that they are forced to do something that they is not their area of expertise or something that they really interested. So then we end up with a city with no souls, no happiness. ចាអញ្ចឹងគឺមានដោយការពីប្រហែលឆ្នាំមុនគឺគាត់បានមើលរឿងមួយតែរឿងហ្នឹងក៏ប្លែក What is the title again? Legally Blonde. ចំណងជើងវា Legally Blonde អញ្ចឹងគឺមានន័យថាអ្វីដែលគេនិយាយនៅក្នុងហ្នឹងគេនិយាយថាជាមូលហេតុដែលនៅក្នុងទីក្រុងនេះគឺនិយាយទៅនិយាយឲ្យភាសាអង់គ្លេសគេថា end up with the wrong hair ប៉ុន្តែបើភាសាខ្មែរយើងនិយាយឲ្យងាយយល់ទៅគឺមានន័យថាអញ្ចឹងមកអ្នកនៅក្នុងទីក្រុងហ្នឹងមើលទៅដូចយ៉ាអញ្ចឹងមកអ្នកនៅទីក្រុងហ្នឹងមើលទៅដូចប្លែកមានន័យថាសក់អត់ស្អាតមានន័យថាមុខរបៀបជ្រុងប៉ុន្តែសក់ចេញមកខុសពីស៊ីមួយទឹកមុខមុខមូលប៉ុន្តែសក់ចេញមកផ្សេងដោយសារអីដោយសារតែរឿងហ្នឹងវាជារឿងកំប្លែងឯងអញ្ចឹងណាអ្វីដែលគាត់បានមើលហ្នឹងអញ្ចឹងគឺមានន័យថាម្នាក់ចេញមកគឺផ្សេងពីគ្នារហូតប៉ុន្តែបើសិនជាយើងមើលទៅលើទឹកមុខមើលទៅលើការស្លៀកពាក់វិញគឺមានន័យថាវាខុសប្លែកអញ្ចឹងជាមូលហេតុដែលគេនិយាយថាដែលនៅក្នុងហ្នឹងគាត់និយាយថាអត់ស៊ីគ្នាអត់ស៊ីនៅអ្វីដែលគាត់មានដូចជាអ្នកនរគ្នាបានមើលអញ្ចឹងមនុស្សជាច្រើនពេលដែលគាត់ដើរតាមផ្លូវពេលខ្លះគាត់ដើរអត់អញ្ញឹមទេពេលខ្លះគាត់ដើរហាក់បីមើលទៅដូចជាអត់មានព្រលឹងនៅក្នុងខ្លួនទេដើរទាំងមុខអ្នកខ្លះដើរទាំងមុខកញ្ញើអ្នកខ្លះដើរទាំងមុខជ្រួញចាំដោយសារអីដោយសារតែគាត់ទាំងអស់ហ្នឹងឯងដែលគេហៅថា mismatch ដែលគេហៅថាអត់ស៊ីគ្នាគឺមានន័យថាអ្វីដែលគាត់មាននៅក្នុងខ្លួនឬក៏ការងារអ្វីដែលគាត់ធ្វើគឺវាអត់ស៊ីជាមួយនឹងភាពគេហៅថា expertise ជំនាញមានន័យថាគាត់ពូកែខាងអីគឺវាអត់ស៊ីជាមួយនឹងភាពខ្លាំងពូកែរបស់គាត់ចំណេះជំនាញឬក៏ទេពកោសល្យរបស់គាត់ដែលមានអញ្ចឹងគាត់ទៅធ្វើអ្វីដែលផ្សេងរហូតចា Okay, and then yeah. So don't be that person. Don't be the person. Especially start with yourself. If you notice that you are pushing yourself to go to work, and that's because you need to do something that you are not interested at. Yeah, stop doing that to yourself, and then try to spend time with yourself. That means spend some time alone and have a reflection on while you are doing some sort of activities. What is that make you feel like you don't even notice the time? First, you must allow yourself to have that kind of experience. ចាអញ្ចឹងកុំធ្វើជាប្រភេទមនុស្សបែបនោះមានន័យថាអត់ដែលភាពអត់ស៊ីកុំធ្វើជាប្រភេទមនុស្សដែលធ្វើអីទាំងបង្ខំណាអញ្ចឹងចូលមកមានន័យថាចេះនិយាយឲ្យងាយយល់ទៅនិយាយមួយម៉ាត់ខ្លីឲ្យខ្លីឲ្យងាយយល់មានន័យថាកុំធ្វើខ្លួនជាប្រភេទមនុស្សដែលធ្វើអីទាំងបង្ខំការងារដែលអត់ស្រឡាញ់គឺធ្វើទាំងថាចេះតែទៅណាដែលអត់មានគោលដៅច្បាស់លាស់
អត់មានអ្វីដែលរៀបចំទុកច្បាស់លាស់អត់ស៊ីជាមួយនឹងជំនាញចំណេះឬក៏ទេពកោសល្យដែលខ្លួនឯងមានចេះតែធ្វើទៅអញ្ចឹងកុំធ្វើជាមនុស្សបែបហ្នឹងអញ្ចឹងងាកមកវិញមកផ្ដោតសំខាន់លើអ្វីដែលយើងស្រឡាញ់អ្វីដែលយើងចង់ធ្វើអ្វីដែលវាជាភាពខ្លាំងរបស់យើងផ្នែកខ្លាំងយើងចូលចិត្តអីមួយឬក៏យើងខ្លាំងអីមួយអញ្ចឹងយើងផ្ដោតទៅលើតែចំណុចហ្នឹងទៅហើយយើងធ្វើវាឲ្យកាន់តែខ្លាំងមកអញ្ចឹងនឹងអ្វីដែលងាយយល់ហើយដែលហៅថាយើងធ្វើឲ្យវាស៊ីជាមួយនឹងខ្លួនយើងអញ្ចឹងពេលនោះហើយយើងនឹងគេហៅថាញញឹមចេញពីក្នុងណា And next, if you're parents and you have children, stop to push them to go for activities or classes that they do not they are not interested in. Instead, spend time with them because only from true caring and true love that you will notice the true talents that your children have and then cultivate them. Okay, spend time with them doing those kind of activities so that then they grow a deeper root in those activities from young and that's how then you cultivate them to become great in what they will be doing in the future. ចាអញ្ចឹងគឺមានន័យថាបើសិនជាយើងជាបងគឺជាឪពុកម្ដាយឬក៏យើងខ្លួនឯងគឺជាឪពុកម្ដាយអញ្ចឹងមានន័យថាអ្វីដែលយើងគួរតែធ្វើនោះគួរតែបញ្ឈប់នៅសកម្មភាពមួយចំនួនដូចជាបខំកូននៅធ្វើអ្វីដែលគាត់អត់ចង់បខំកូននៅធ្វើអ្វីដែលមិនមែនជាចំណេះជំនាញរបស់គាត់ឬក៏យើងកំណត់គោលដៅគាត់ថាទៅត្រូវតែរៀននេះបានល្អធ្វើអានេះបានល្អអញ្ចឹងបើសិនជាអាចយើងឈប់ទៅគួរតែឈប់តែម្ដងមិនបាច់បើសិនជាអាចទេព្រោះអីត្រូវផ្ដោតទៅលើអ្វីដែលមានន័យថាយើងជាឪពុកម្ដាយត្រូវលើកទឹកចិត្តត្រូវជំរុញគាត់នៅធ្វើអ្វីដែលគាត់មានអ្វីដែលគាត់ចេះអ្វីដែលគាត់ចង់អញ្ចឹងមានន័យថាដូចជាយើងជួយគាត់ឲ្យគាត់ចាក់ឫសទៅក្រោមដីអញ្ចឹងមានន័យដូចគាត់ចាក់ឫសកាន់តែខ្លាំងគាត់ចេះអាហ្នឹងកាន់តែខ្លាំងទៅនៅពេលដែលគាត់ធំឡើងក៏គាត់ប្រើអ្វីដែលភាពខ្លាំងរបស់គាត់នៅពីក្មេងហ្នឹងគាត់អាចលូតលាស់មានន័យថាអាចធំឡើងគាត់ធ្វើអ្វីជាមួយនឹងភាពដែលគាត់សប្បាយចិត្តភាពដែលគាត់មានបានហើយចា Yeah, and secondly for people who are confident and when they want to be great in what they are doing, they don't have plan B. Only when they have found what they want to do, they focus, they put all their energy, all their time and all their effort in that one thing and make it great, make it successful. For as long as it's not working and it's not successful, they will not stop. So this is how you become great in what you do. ចាចំពោះបុគ្គលដែលគាត់មានភាពជឿទុកចិត្តទៅលើខ្លួនឯងខ្ពស់ដែលគេហៅថាមាន confidence ជាមួយខ្លួនឯងហ្នឹងជាធម្មតាគាត់អត់ដែលមាន plan B ទេ plan B ហ្នឹងមានន័យថាម៉េចរាល់ពេលដែលគាត់ធ្វើកិច្ចការអីមួយគាត់អត់ដែលមានកិច្ចការ plan B ដែលត្រូវធ្វើអានេះផងទេគាត់អត់មានទេគាត់មានតែផែនការមួយសម្រាប់គោលដៅមួយអញ្ចឹងនៅពេលដែលគាត់មានផែនការមួយឬគាត់មានគោលដៅមួយគឺគាត់ធ្វើឲ្យអត់ឈប់ទេនៅពេលដែលគាត់អត់ទាន់ទទួលបានជោគជ័យអ្វីដែលគាត់បដូរនោះគឺគេហៅថាវិធីសាស្ត្រឬក៏យុទ្ធសាស្ត្រអញ្ចឹងគាត់មិនឈប់នៅកណ្ដាលទីហ្នឹងទេអញ្ចឹងនៅគាត់មានន័យថាគាត់ដាក់អាភាពតាំងចិត្តគេហៅថាដាក់ offer ទាំងអស់ភាពដែលគាត់ចង់សម្រេចនៅភាពគោលដៅហ្នឹងគឺគាត់បដោតទៅលើតែរឿងហ្នឹងមួយទេអញ្ចឹងនឹងហើយដែលធ្វើឲ្យគាត់គេហៅថាទទួលបាននៃគេហៅថានិយាយទៅទទួលបានសម្រេចនៃគោលដៅអ្វីដែលគាត់បានកំណត់អ្វីដែលគាត់បានដាក់ហើយបើសិនជាយើងគឺធ្វើឲ្យយើងខ្លាចទៅជាមនុស្សម្នាក់មួយផ្សេងទៀតដែលល្អប្រសើរជាងមុនចា Yeah, and a lot of times people would have a backup plan or a plan B thinking that it is smart, it is safe. But let me tell you honestly, when you study about subconscious and how you use your subconscious to make you successful, actually making a backup plan or a plan B is a recipe for disaster because subconsciously you are not confident enough to make your number one plan work. This is why then, and you are not confident enough
you think that you are not capable enough to do that. This is why then your subconscious keep pushing you to go for backup plan or plan B. So this is actually a recipe for disaster, a recipe for failure. ចាហើយចំពោះបុគ្គលណាដែលគាត់តែងតែគេហៅថាមាន backup plan ឬក៏ plan B អាហ្នឹងគឺមានន័យថាជាធម្មតាឧទាហរណ៍ថាគាត់កំណត់គោលដៅមួយគាត់មានអាហ្នឹងគោលដៅមួយទី1របស់គាត់អ្វីដែលគាត់ចង់អ្វីដែលគាត់ធ្វើគេហៅ plan A ណាគាត់មានអាហ្នឹងហើយគាត់តែងតែមាន plan B ឬក៏ backup plan មួយទៀតនៅពីក្រោយហើយជាធម្មតាគាត់តែងតែគិតថាជាធម្មតាអាហ្នឹងភាពឆ្លាតវៃរបស់គាត់ដែលគាត់មានគម្រោងការច្រើនមានផែនការច្រើនក្នុងការធ្វើកិច្ចការអីមួយគម្រោងការផែនការនេះខុសពីវិធីសាស្ត្រឬក៏យុទ្ធសាស្ត្រណាអញ្ចឹងមានន័យថាគាត់ចង់ធ្វើកិច្ចការមួយដែលបើឲ្យគាត់មានកិច្ចការជាច្រើនទៀតចង់ធ្វើក្នុងពេលតែមួយអញ្ចឹងមានន័យថាគាត់អាហ្នឹងឯងដែលគេហៅថា plan A plan B អញ្ចឹងណាអញ្ចឹងបកមកលើរឿងយើងវិញមានន័យថាអ្នកនរគ្នាអត់បានចាប់អារម្មណ៍ថាអ្វីដែលខ្លួនឯងមានដែលគេហៅថា backup plan ឬក៏ plan B នឹងធ្វើឲ្យគេហៅថាជាគ្រឿងផ្សំនៃភាពបរាជ័យរបស់យើងជាគ្រឿងផ្សំដែលធ្វើឲ្យយើងអត់សម្រេចបាននៅភាពជោគជ័យដែលយើងបានដាក់កំណត់នោះទេដោយសារតែយើងអត់បានផ្ដោតសំខាន់ផ្ដោតគេហៅថា focus ទៅលើរឿងអ្វីដែលយើងចង់ធ្វើឲ្យបានត្រឹមត្រូវចា៎ Alright of course I think this point I do not expect 100% of the people or even majority of the people would agree on this point but the 5% of the successful people understand about this and they really practice this ចាអញ្ចឹងគាត់អត់សង្ឃឹមថា 100% អ្នកនរគ្នាត្រូវតែធ្វើឬក៏គួរតែធ្វើទេប៉ុន្តែមានមនុស្ស 5% តែប៉ុណ្ណោះដែលគាត់ធ្វើហើយគាត់សម្រេចនៅគោលដៅអ្វីដែលគាត់បានធ្វើសម្រេចនៅភាពជោគជ័យដែលគាត់បានកំណត់មានតែ 5% ប៉ុណ្ណោះដែលគាត់បានធ្វើហើយអ្វីដែល 5% នោះនៅពេលដែលគាត់កំណត់ឬគាត់ focus ទៅលើតែរឿងដែលគាត់ធ្វើហ្នឹងគឺគាត់បានសម្រេចគោលដៅគាត់មែនគាត់បានទទួលនៅភាពជោគជ័យអ្វីដែលគាត់បានដាក់មែនចា៎ Okay how do I know that តើអ្នកនរគ្នាមានឆ្ងល់ថាហេតុអីបានគាត់ដឹងអញ្ចឹង Okay because this actually has been proven and then it's also one of the principles in Napoleon Hill's Think and Grow Rich ដោយសារតែមានផុសតាងមានមនុស្សមានន័យថាអានឹងបានមានផុសតាងដែលចង់បញ្ជាក់ហើយដូចជាគាត់ឧទាហរណ៍ថាលោក Napoleon Hill គឺនៅក្នុងសៀវភៅ Think and Grow Rich Yeah he calls this technique burn the bridge គាត់និយាយថានៅក្នុង technique ហ្នឹងលោក Napoleon Hill ហ្នឹងគាត់និយាយថាភាសារបស់គាត់ប្រើនោះគឺ burn the bridge មានន័យថាយើងភាសាខ្មែរនិយាយចំទៅគឺដុតស្ពានចោលបកសិនណា Where in this story during the ancient and this is a true story during the ancient wartime there was one trope of the people who were on the surface look like they are the weaker team because they have lesser army and then the enemy came planned to attack them but the general knows that they are on the disadvantage but what he did then was because he wanted to encourage his army to just fight and not lose hope so once they cross this bridge and then the general burned down that bridge so that he wants the army to know that there is no way to turn back. The only way is to go forward. If you don't do it, you die. ចាសុំតោះចាអញ្ចឹងគឺមានន័យថារឿងហ្នឹងគឺនិយាយដូចនាងខ្ញុំប្រាប់មកអញ្ចឹងគឺរឿងហ្នឹងគឺជារឿងពិតហើយអ្វីដែលគាត់និយាយមិញហ្នឹងគឺនឹងគេហៅថាដុតស្ពានចោលអញ្ចឹងមាននៅកំឡុងពេលហ្នឹងគឺសង្គ្រាមហើយមានកងទ័ពមួយក្រុមហ្នឹងគឺមើលទៅគ្រាន់តែសម្បកខាងក្រៅគាត់ដូចជាកងទ័ពមួយដែលទុនខ្សោយគឺមានន័យថាគាត់មានកងទ័ពតិចជាងគេហើយគឺមានចំនួនតិចហើយអញ្ចឹងអ្វីដែលថ្នាក់ដឹកនាំ General មានន័យថាមេទ័ពហ្នឹងអ្វីដែលគាត់ចង់ឲ្យកូនចៅរបស់គាត់ចង់ឲ្យកងទ័ពរបស់គាត់ឈ្នះសង្គ្រាមដឹងគាត់ធ្វើមិនទេគឺមានន័យថាគឺគាត់ជ្រើសរើសយកវិធីមួយគឺនៅពេលដែលអ្នកទាំងអស់គ្នានោះឆ្លងទៅហើយគឺគាត់បានដុតស្ពាននឹងចោលមូលហេតុគឺមានន័យថាគាត់ចង់ឲ្យទាហានរបស់គាត់គឺមានក្តីសង្ឃឹមឡើងវិញហើយធ្វើអ្វីដែលត្រឹមត្រូវគឺមានន័យថាសំទោសនិយាយថាមានក្តីសង្ឃឹមឡើងវិញហើយ focus ទៅលើរឿងអ្វីដែលត្រឹមត្រូវមានន័យថាបើសិនជាកាលណាគាត់អត់ដុតស្ពាននឹងវិញទេអញ្ចឹងកូនទាហាននឹង
នឹងអាចត្រឡប់មកវិញឬក៏អត់មានក្តីសង្ឃឹមទេប៉ុន្តែនៅពេលដែលគាត់ដុតស្ពាននឹងចោលអ្វីដែលមេតបនឹងចង់ផ្ដល់ទៅឲ្យកូនចៅរបស់គាត់បានដឹងគឺមានន័យថាគឺមានតែផ្លូវមួយគត់ដែលអ្វីដែលយើងត្រូវតែធ្វើឥឡូវហ្នឹងគឺត្រូវតែប្រយុទ្ធបើសិនជាអ្នកអត់ធ្វើទេគឺអ្នកនឹងស្លាប់ Yeah, so of course this principle is actually what sounds simple but not so easy to be done, especially for you needing to convince yourself that you only have one plan and that's the only road to go. It doesn't make sense to a lot of people, including my team now. My team, I'm building a team now. A lot of the times in out mentally, and it is affected by this. And I'm trying to cultivate, to imprint, to make it deeper in their subconscious that no more other plans. Just go for this, focus on this, and then don't go anywhere until we are successful. So even this step we have been doing for a few months, and still working on this. All right. So again. This principle is simple but not really easy to be done, and then only the 5% of the top highly successful people understand about this. So today I'm teaching this. Hopefully some of you who picked up certain important points here and then and practice it, not only knowing it but need to do it and really follow through until you are successful. របស់ team របស់គាត់ហ្នឹងជឿថានៅអ្វីដែលគាត់បានធ្វើហ្នឹងគឺអ្វីដែលគាត់បានធ្វើហ្នឹងគឺវា work មែនគឺវាបានផលមែនអញ្ចឹងគឺគាត់ព្យាយាមធ្វើម៉េចឲ្យ team ទាំងមូលហ្នឹងគឺផ្ដោតសំខាន់ទៅលើអ្វីដែលត្រឹមត្រូវដែលគួរធ្វើហើយអ្វីដែលយើងកំពុងតែធ្វើនិយាយចាអញ្ចឹងណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាម្ដងទៀតដូចដែលនិយាយអញ្ចឹងគោលការណ៍នេះស្ដាប់ទៅវាងាយទេប៉ុន្តែវាអត់ងាយក្នុងការអនុវត្តទេអញ្ចឹងណាអញ្ចឹងគាត់អ្វីដែលគាត់ចង់បង្រៀនអ្នកទាំងអស់គ្នានោះចង់ឲ្យអ្នកទាំងអស់គ្នាមើលទៅលើអ្នក 5% នៃមនុស្សទាំងអស់យើងហ្នឹងគឺមានចំនួនតែ 5% ឯដែលគាត់បានធ្វើមានន័យថា 5% ក្នុងចំណោមអ្នកជោគជ័យមនុស្សតែ 5% នោះណា 95% ទៀតអ្នកធម្មតាអញ្ចឹងអ្នក 5% ហ្នឹងគឺគាត់បានធ្វើអាសកម្មភាពទាំងអស់ហ្នឹងហើយគាត់ទទួលបាននូវភាពជោគជ័យដែលគាត់មានអ្វីដែលគាត់ចង់បង្រៀនទៅអ្នកទាំងអស់គ្នានៅថ្ងៃនេះមិនមែនគ្រាន់តែឲ្យអ្នកទាំងអស់គ្នាដឹងទេប៉ុន្តែឲ្យអ្នកទាំងអស់គ្នាធ្វើគឺមានន័យថាផ្ដោតសំខាន់ធ្វើវាគឺពីមួយកម្មទៅមួយកម្មនៃផែនការនៃយុទ្ធសាស្ត្ររបស់អ្នកទាំងអស់គ្នាបានរៀបចំនៃគោលដៅរបស់អ្នកមួយហ្នឹងផ្ដោតសំខាន់ទៅលើវាហើយធ្វើកបបង់រហូតទៅដល់វាបានភាពជោគជ័យនៃសម្រេចនៃគោលដៅរបស់អ្នកទាំងអស់គ្នានោះហើយអ្នកទាំងអស់គ្នានឹងដូចអ្វីដែលអ្នក 5% ទាំងនោះនឹងគាត់ធ្វើអ្នក 5% មនុស្សដែលគាត់ទទួលបានជោគជ័យហើយនៅលើពិភពលោកហ្នឹងគឺគាត់បានធ្វើបែបហ្នឹងអញ្ចឹងគាត់ចង់ឲ្យអ្នកទាំងអស់គ្នាទទួលបានអ្វីទាំងអស់ហ្នឹងដូចគ្នាផងដែរ Okay, so the summary for today is focus on one cause until it is successful. Okay, focus on one thing until it is successful, then move on to others. Well, of course, it is okay along when you are working on the way to success. You have your interest on other things, that's fine. Have a balanced life, but what we talk today is focus. It's not like when you are in business, you just focus on your business and you forgot about your love life, you forgot about your family, you forgot about your health. It's not that. Okay, the balance part where the second principle of what we have learned so far still applies. You still need to have a balanced life, but what we're talking about is that when you allocate that amount of time on your work and working towards success, make sure you focus fully on one thing. ចាអញ្ចឹងគឺមានន័យថាយើងសង្ខេបរួមមកវិញនៅមេរៀនថ្ងៃនេះគឺយើងនិយាយអំពីការផ្ដោតសំខាន់ទៅលើកិច្ចការអ្វីមួយអញ្ចឹងមានន័យថាការផ្ដោតអញ្ចឹងការផ្ដោតគឺចូលអ្នកផ្ដោតសំខាន់ទៅលើរឿងតែមួយទេមានន័យថាគោលដៅរបស់យើងអ្វីដែលយើងចង់សម្រេចគឺយើងមាន
3 4យើងប៉ុន្តែយើងរើសមួយយកមកធ្វើអញ្ចឹងចូល focus ចូលផ្ដោតសំខាន់ទៅលើតែមួយនឹងបានហើយកុំ focus ទៅលើរឿងម្ដង4 10ណាផ្ដោតសំខាន់ទៅលើតែរឿងមួយដែលយើងចង់ធ្វើដែលយើងចង់ឲ្យជោគជ័យពិតប្រាកដស្រាប់ហើយអ្វីដែលគាត់បានបង្រៀននេះគឺមិនមែនឲ្យយើងបង្រៀន focus រហូតដល់ផ្លិចសុខភាពខ្លួនឯងផ្លិចអ្វីដែលនៅជុំវិញខ្លួនផ្លិចតំណែងតំណងមិត្តភាពមិនថាស្នេហាសម្ព័ន្ធភាពដៃគូជីវិតឬក៏ក្រុមគ្រួសារផ្លិចនឹងការមើលថែខ្លួនឯងផ្លិចអីដល់ថ្នាក់ហ្នឹងមិនមែនទេអញ្ចឹងដូចអ្នកទាំងអស់គ្នាចូលចងចាំនៅគោលការណ៍ទី2ដែលយើងបង្រៀនគឺ balance life គឺមានន័យថាចូលអនុវត្ត balance life នឹងនៅតែអនុវត្តទៅមានន័យថាយើងនៅតែមានប៉ុន្តែអ្វីដែលយើងគួរតែ focus គឺយើងផ្ដោតសំខាន់ទៅលើគោលដៅអ្វីដែលយើងបានដាក់ហើយគឺយើងនៅតែ focus ទៅលើគោលដៅហ្នឹងយើងកុំម្ដងគោលដៅនេះម្ដងគោលដៅនេះម្ដងគោលដៅនេះអញ្ចឹងយើងអត់ទទួលបានភាពជោគជ័យទេចា៎